បាទសូមគោរពពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបាទមានរថយន្តមួយគ្រឿងយកមកបង្ហាញដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមកទស្សនាកំសាន្តក៏ដូចជាសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរករថយន្តប្រភេទ Camry ឆ្លាមបងប្អូនណាអឺឡាននេះគឺរៀបចំហើយស្លាកលេខជាន់ថ្មីហើយក៏ដូចជាដាក់គុជហើយបងប្អូនណា ហើយឆ្នាំគឺផលិតនៅក្នុងឆ្នាំ2000បាទឡាននេះឆ្នាំខ្ពស់សម្រាប់ Camry ឆ្លាមវាឆ្នាំ2000វាឆ្នាំខ្ពស់ហើយបាទវាមានឆ្នាំ2000និងឆ្នាំ2001អញ្ចឹងបងប្អូនអញ្ជើញទស្សនាមើលតាឡានក៏ដូចជាសម្រស់ផ្នែកខាងក្នុងបាទសាច់តាប់ឡូហើយយើងមានកាមេរ៉ា Android ហើយស្រេចបងប្អូនណាបាទអញ្ចឹងបងប្អូនយកទៅគឺអត់ពិបាកក្នុងការរៀបចំទេគឺយកទៅប្រើតែម្ដងបងប្អូន បាទឡាននេះគឺសម្រស់ស្រស់ស្អាតហើយសាច់ដែកនៅស្អាតអត់មានបុកក្លាប់កាត់តទេបងប្អូនឡានស្អាតដូរយ៉ាន់កង់ថ្មីហើយអស់ហើយបងប្អូនណាបាទ។